ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមបង្ហាញពីវិធីធ្វើនំល្ពៅចំហុយដែលនំនេះគឺមានរសជាតិឈ្ងុយឆ្ងាញ់ហើយវិធីធ្វើក៏ងាយស្រួលផងដែរមុននឹងចូលទៅមើលពីវិធីធ្វើសូមបងប្អូនដែលមិនទាន់បានចុច Subscribe YouTube Channel ក៏ដូចជា Follow Facebook Page កុំភ្លេចចុចម្នាក់មួយផងដើម្បីបានទទួលវីដេអូថ្មីៗបន្ទាប់ទៀតជាដំបូងដាក់ម្សៅអង្ករខ្សាយចំនួន200ក្រាមជាមួយនឹងស្ករស125ក្រាមហើយនឹងអំបិលកន្លះស្លាបព្រាកាហ្វេបន្ទាប់មកចាក់ខ្ទិះដូងចំនួន300មីលីលីត្រចូលបន្ទាប់ពីចាក់គ្រឿងផ្សំទាំងអស់ចូលគ្នារួចហើយយើងត្រូវកូរវាច្របល់ចូលគ្នារហូតដល់តែចូលគ្នាបានសព្វល្អហើយម្សៅហ្នឹងគឺវាអត់មាននៅកកដុំហើយនេះគឺជាសាច់ល្ពៅដែលខ្ញុំបានឈូសរួចគឺមានទម្ងន់500ក្រាមយើងយកសាច់ល្ពៅនេះយកមកចាក់ដាក់ចូលនៅក្នុងម្សៅដែលយើងបានលាយមុនហ្នឹងហើយបន្ទាប់ពីចាក់ចូលរួចហើយគឺយើងត្រូវច្របល់វាចូលគ្នាឲ្យសព្វបន្ទាប់ពីច្របល់ល្ពៅចូលគ្នាជាមួយនឹងម្សៅបានសព្វហើយគឺយើងដាក់សាច់ដូងកោសចូលហើយសាច់ដូងនេះគឺខ្ញុំប្រើចំនួន1ចានចង្កឹះចំពោះសាច់ដូងហ្នឹងគឺខ្ញុំប្រើសាច់ដូងខ្ចីទេបើអ្នកទាំងអស់គ្នាចង់ប្រើជាសាច់ដូងស្ទើឬក៏ដូងចាស់ក៏បានហើយបន្ទាប់ពីច្របល់ចូលគ្នាបានសព្វហើយគឺយើងអាចយកទៅវេចនំបាននេះគឺជាស្លឹកចេកដែលខ្ញុំបានហាលថ្ងៃឲ្យស្រពាប់និងជូតសម្អាតបានស្អាតហើយចំពោះស្លឹកចេកហ្នឹងគឺខ្ញុំប្រើពីសន្លឹកដោយសារតែខ្ញុំនៅសល់ស្លឹកតូចៗហ្នឹងរាងច្រើនដែរអញ្ចឹងហើយខ្ញុំយកវាមកដាក់មួយជាន់ទៀតហើយការវេចនំល្ពៅហ្នឹងគឺងាយស្រួលធ្វើទេតែដោយសារតែស្លឹកចេករបស់ខ្ញុំហ្នឹងរាងខ្លីអញ្ចឹងហើយនៅពេលដែលខ្ញុំបត់វាឡើងហ្នឹងគឺធ្វើឲ្យវារាងផុតដៃបន្តិចដូច្នេះហើយស្លឹកចេកដែលយកមកខ្ចប់នំហ្នឹងគឺយើងត្រូវយកស្លឹកចេកដែលរាងវែងបន្តិចទើបងាយស្រួលក្នុងការវេចចំពោះខ្ទិះដូងដែលយកមកធ្វើនំនេះគឺខ្ញុំប្រើខ្ទិះដើមលាយជាមួយនឹងទឹកបន្តិចឬក៏បងប្អូនចង់ប្រើជាខ្ទិះដើមសុទ្ធក៏បានដែរហើយបន្ទាប់ពីវេចនំរួចរាល់អស់ហើយគឺយើងយកទៅដាក់ចំហុយរយៈពេល30នាទីដោយដាំទឹកឲ្យពុះជាមុនសិនរបៀបនៃការធ្វើនំល្ពៅបានរួចរាល់ប្រសិនបើមានកំហុសឆ្គងត្រង់កន្លែងណាសូមអធិស្ឋានហើយបើបងប្អូនចូលចិត្តវីដេអូនេះសូមជួយចុច like និង share វីដេអូនេះទៅកាន់បងប្អូននិងមិត្តភ័ក្តិដទៃទៀតហើយសម្រាប់អ្នកដែលមិនទាន់បានចុច Subscribe YouTube Channel ក៏ដូចជា Follow Facebook Page កុំភ្លេចចុចម្នាក់មួយផងដើម្បីបានទទួលវីដេអូថ្មីៗបន្ទាប់ទៀតសូមអរគុណ